សួស្តីខ្ញុំ Channel ចែករំលែកថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបលុប page នៅលើ Facebook page ដែលយើងមិនត្រូវការអញ្ចឹងយើងចូលទៅក្នុង Facebook របស់យើងនឹងមកបន្តមកទៀតយើងចុចទៅលើ profile Facebook របស់យើងហើយនេះយើងដើម្បីលុបបានយើងចូលទៅ page ដែលមានរូបទង់ជាតិហ្នឹងអញ្ចឹងខ្ញុំលុបអា page ក្រោមគេអញ្ចឹងខ្ញុំ switch user បន្ទាប់ពីយើងបាន switch user ហើយឥឡូវយើងមកឈរនៅលើ page បងប្អូនអញ្ចឹងយើងកំពុងតែឈរនៅលើ page អញ្ចឹងយើងចូល profile ហ្នឹងមកដើម្បីយើងចូលទៅលុបវាហើយលុបនេះបានគឺយើងមិនមែនលុបចុចលុបដោយទេបងប្អូនគឺយើងត្រូវទៅចូលទៅ setting and privacy អញ្ចឹងយើងចុចមកហើយបន្តទៀតយើងយក setting ទៅក្បាលម្នេះមកហើយបន្តទៀតនេះយើងចុចទៅលើ page setting នេះមកបាទកន្លែង page setting ហ្នឹងចឹងបន្តទៀតឲ្យវាដើរបន្តិច internet រៀង slow ទៀតបងប្អូនចឹងយើង scroll វាមកក្រោមបន្តិចចឹងនេះម្ដងឡើយយើងយក access and control នេះចឹងយើងចុចលើវាមកចុចតាមសញ្ញាព្រួយហ្នឹងមកចឹងយើងរើសយកពាក្យថា delete page យើងចុច continue តមកទៀតយើង continue បន្តទៀតហើយនេះយើង scroll មកក្រោមចុច continue ទៀតមកបងប្អូននឹងហើយបន្តនេះយើងបាយ password Facebook ចូលបងប្អូនចឹង password Facebook យើងបណ្ណាយើងបាយចូលមកចឹងយើង continue បន្តទៀតនេះយើង continue ទៀតនេះយើងចុច delete page មកចឹងនេះន័យថា page យើងត្រូវបានលុបហើយបងប្អូនចឹងយើងលុបបានសម្រាប់ហើយចឹងយើងចូលទៅមើលរបស់គ្នាបងប្អូនបាទយើងចូលទៅមើល page របស់យើងយើងចូលបន្តទៀតអញ្ចឹង page យើងមិញអាក្រោមមិញយើងបានលុបហើយបងប្អូនអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនខ្ញុំសូមអរគុណសម្រាប់ការតាមដានបើសិនជាចូលចិត្តសូមកុំភ្លេចជួយ like និងជួយចុច subscribe ផង